សុបាយចិត្តហើយឃើញថាមានមានទស្សនភាពជាក់ស្ដែងវាខុសពីការបំពុលរបស់ក្រមជលយមណាបងបាទហើយខ្ញុំយប់មិញនិយាយពីអារម្មណ៍ពិតដែលអត់លក់ចាំតែដល់ម៉ោងមកបាទហើយគម្រោងក្បួរមកតាក់បងប្អូនមកជាក្រុមប៉ុន្តែចុះឈ្មោះអត់តាន់ហើយយើងចុះបានខ្លួនឯងអនឡាញបាន11បាទយើងមកដល់ពីអារម្មណ៍នឹងថាតាំងពីព្រឹកចេញដំណើររហូតដល់ពេលមកដល់កពុទី69នេះខ្ញុំឃើញទស្សនភាពពិតខ្ញុំសប្បាយចិត្តបាទរដ្ឋាភិបាលបានប្រឹងប្រែងអស់ពីលទ្ធភាពដើម្បីការពារបូរណភាពដែនដីនឹងការពារប្រជាពលរដ្ឋពិតប្រាកដលែងព្រួយបារម្ភដោយសារបកគោព្រំដែនមាន3ប្រភេទមានបកគោធំហើយហៅបកគោមេហ្នឹងហើយនឹងបន្ទប់បកគោទី2និងបកគោតម្រុយបកគោធំហ្នឹងមាន2ប្រភេទទៀតគឺមាន A B C ចឹងហើយដល់អញ្ចឹងយើងមានចំណាំច្បាស់លាស់ហើយបន្ទាប់ពីបកគោធំហ្នឹងគឺមានបកគោរងបន្ទាប់ហ្នឹងហើយមានបកគោតម្រុយទៀតអញ្ចឹងព្រំដែនយើងសឹងថាដូចព្រំបកគលដីឡូយអត់បាត់ទេទី2វាមានធម្មជាតិដែលជាអូធម្មជាតិនឹងជាលបាំងការពាររឹងមាំទី3រដ្ឋាភិបាលបានធ្វើផ្លូវតាមដល់ព្រំដែនទី4ប្រជាពលរដ្ឋមានជីវភាពធូរធារទៅគាត់ការពារព្រំដែនដល់ខ្លួនគាត់តោះហើយនេះថាព្រំដែនរស់ខ្ញុំពីដើមឡើយខ្ញុំវាមិនបានចុះមកផ្ទាល់ពេលលើអារម្មណ៍ពួកខាងក្រៅជនយមយើងមានអារម្មណ៍ដូចថាមិនឆ្លាស់ចិត្តតែឥឡូវមកពួកនេះអត់មានស្នេហាជាតិទេអ្នកដែលស្នេហាជាតិគឺអ្នកដែលមកមើលព្រំដែនពិតប្រាកដហើយព្រំដែនល្អហើយមានសេដ្ឋកិច្ចអញ្ចឹងបានខ្ញុំអរគុណរាជរដ្ឋាភិបាលជាពិសេសអរគុណសម្តេចអគ្គមហាសេនាបតីតេជោលោកបានប្រឹងប្រែងកសាងប្រទេសនេះរំដោះប្រទេសនេះកសាងសន្តិភាពកសាងសេដ្ឋកិច្ចជូនប្រជាពលរដ្ឋកសាងទឹកដីមួយដែលមានប្លង់ពិតប្រាកដបន្ទាប់មកសម្តេចបវរធិបតីជាអ្នកបន្តវេនបន្តកសាងបន្តអភិវឌ្ឍបន្តការពារសន្តិភាពគោរពអរគុណវីរៈបុរសជាតិអរគុណ